ได้ยังกัดไอ้เตรียมนะคุณเข้าตักนะคุณเป้ตักกันนะอุ้ยอยากได้ตาจะเรียนหนักเกินหนูนะหนักเกินได้แต่เรียนนั่นนะอย่าไปให้นะหันเวียนยมด้วยนะหันยมเตะเทตาอย่าแต่เรียนนะโอเคนักบอกรนี่บอกรนะนักก้มยมมามายอกรมันตาใจใจยายก้นมาเรียนแมนโอเคสัปดาห์ยายก้นชั่วไอก้นไงนี่ก้นมาเรียนไหนโอเคสดาบังกอบอ่อนตาปะบะจะได้ตายในตอนอักเสบเมื่อแง่มาพลับพลับพลับฉันจะมโนจ่าที่อัดบ้านในมวยทับใดใบจานก็ได้ปุ๊กก็จะจัดแง่แง่พองแง่ดอกโก้คองให้เราสละในครูท่าញ៉ាំបបរអស់ពីរវេទៀតអូខេសហើយញ៉ាំមែនតើប្រដៃនេះតើគេញ៉ាំអានលើតើអានអានចង់បាយបាយជម្រាបលាអ្នកនរគ្នាដៃអាកាត់អីត្រៀមណាកុំខាត់ទឹកណាកុំពេកតើកណាអូយអត់ទេតើចូលរៀនអ្នកកូននោះណាអ្នកកូនកូនកូនចូលរៀនអ្នកកូនហ្នឹងណាចាប្រឡាប់ធិបតីឲ្យទិញនេះទិញនោះញ៉ាំបាយរួចនាំគាត់ចូលថ្នាក់ឯអ្នកទាំងអស់គ្នាគឺពេលប៉ុន្តែអត់តាន់ស្រួលបួលទេប៉ុន្តែគាត់ថាក្រាន់ជាថ្ងៃមុនហើយគាត់មានអ៊ីមានអ្នកគ្រូយកចិត្តទុកដាក់មើលខ្លាំងមែនតើហើយអ្នកទាំងអស់គ្នាចាំមើលវីដេអូចុងក្រោយនៃថ្ងៃនេះគាត់អាចផ្សំខ្លួនបានច្រើនជាងមុនអត់សូវខ្លាចគេទៀតអញ្ចឹងមិនបារម្ភទេម៉ាក់ម៉ាក់ចេញទៅធ្វើការហើយផ្ញើកូននៅអ្នកគ្រូណាកូនណាចាហើយក៏ដាក់ធិបតីក្នុងថ្នាក់រួចក៏ចេញទៅធ្វើការម៉ាក់ម៉ាក់ចេញទៅធ្វើការពេលម៉ាក់ម៉ាក់ចេញទៅធ្វើការម៉ាក់នឹងមកយកកូនហើយអ្នកទាំងអស់គ្នាអារម្មណ៍ជាម្ដាយពេលកូនចូលរៀនគឺធេញថាធ្វើការងារក៏អត់សោះដែរអញ្ចឹងសូមច្បាប់មេមកយកកូនឲ្យលឿនហើយនេះគឺជាផ្លូវរបស់តែយកធិបតីហើយពេលទៅយកគាត់គឺចាំពេលដែលគាត់ចាញ់លេងចាញ់ទៅផ្ទះតែម្ដងអញ្ចឹងគាត់សប្បាយចិត្តពេលដែលឃើញម៉ាក់ម៉ាក់តែយកអញ្ចឹងតាមទស្សនាវីដេអូធិបតីទាំងអស់គ្នាលៀនទាំងអស់គ្នាញញឹមកូនបានទៅផ្ទះហើយណាតោះទៅយកតាមកតាចាមើលរឿងពីខាងក្រោយសុបាយចិត្តណាដាល់ទៅយកកាបូបទៅផ្ទះអ្នកទាំងអស់គ្នាក៏ជិះចាំមួយថ្ងៃយំមួយថ្ងៃត្រៀមក្រាំមួយថ្ងៃអញ្ចឹងនៅពេលដែលម៉ាក់ម៉ាក់មកពាក់សុបាយជើងឲ្យកូនទៅយកកាតាប៉ុន្តែឲ្យគាត់ឆ្លៀតលេងជាមួយមិត្តភ័ក្តិមកផ្លាស់សិនអ្នកទាំងអស់គ្នាចង់ឲ្យដឹងថាតើគាត់ចេះផ្សំខ្លួនកម្រិតណាហើយពេលនេះគាត់ចេះលេងចេះចូលរួមជាមួយមិត្តភ័ក្តិចេះសុំគេចេះណែនាំចេះបរិយាមិត្តភ័ក្តិទៀតស្គាល់ផ្លែឈើស្គាល់សត្វស្គាល់អីហើយទៀតគាត់សួរម៉ាក់ថាឲ្យនេះជាអីនេះអីហើយអ្នកទាំងអស់គ្នាចាំមើលថាគាត់ចេះឬក៏អត់មែនទេបោះគេទៅណាកុំចាំងបានបោះគេណាអូខេเฮ้ยไปเถียบหักเอาลอยๆเถียบลงไปหลังนะ
อันนั้นก็ไอ้จ้ากบกบกบฉลามนะมันนึ่งโอเคมาโจ้ไอ้จ้าโอเคแล้วมันน่าจะไปได้ต้นชอบยมหนาวยมหายหายโอเคแล้วบายบายต่างอาคณีอ่ะบายบายจมเรียบเรียจุบจุบกันบายบายวิ่งหายដល់ពេលវេលាដល់បន្លាចេញពីត្រង់ហើយអ្នកទាំងអស់គ្នាបានចេញពីបន្ទប់ថ្នាក់គឺថាសប្បាយចិត្តហ្មងហើយអ្នកទាំងអស់គ្នាទីទៀតរត់រត់ហើយទីទៀតពំពួកអីគេ stress ពេកគេបង្ហាញរត់ពីចាប់ពេកអ្នកទាំងអស់គ្នាមើលណាชอบคลายชลาหนูชอบคลายชลาหายโอเคจุ่มเรียบเรียนต่างอาคเนียมวยเตี้ยเอ้ยตาบายบายអញ្ចឹងកុំអោយធ្វើបាបពេកមុនចេញទៅរៀនកដោលោកចាត់គឺនំកចប់នៅទាំងអស់គ្នាហើយថ្ងៃនេះគាត់ចេះអីខ្លះគាត់នឹងតរៃរ៉ាប់ប្រាប់ម៉ាក់យាយនៅផ្ទះតែឥឡូវនេះយើងចេញពីសាលារៀនសិនហើយឥឡូវនេះថាប្តីទៅផ្ទះហើយថាប្តីទៅផ្ទះហើយអូខេតាទស្សនាវីដេអូថាប្តីគឺត្រូវបានបញ្ចប់អរគុណអ្នកទាំងអស់គ្នាថ្ងៃនេះថាប្តីចេះច្រើនណាស់ក្នុងការសិក្សារបស់គាត់ជំរាបលាមកទៅណាទៅមកទៅមកទៅមក